បងឯង fan adventure បាទអ្នកដែលកាន់ខែលនៅក្នុងរឿង adventure ឈ្មោះអីគេឈ្មោះអីបើមិនតាន់មើលបងតើ Tony Stark ឈ្មោះក្នុងរឿងឈ្មោះអីគេតួខុស fan ខ្លាំងខ្លាំងខ្ញុំមិនមែន fan adventure ទេโอเคจิปอมยิปอมยิปอมสวัสดีครับญาติบุญเล้งนั่นแหละแล้วខ្ញុំនៅក្នុង Eon ហើយនៅទៅមុខហូកុន Major តែម្ដងនិយាយទៅគឺថានៅក្រោយខ្នងខ្ញុំហ្នឹងគឺឃើញហើយថាមានស្តង់ Oppo F11 Pro Marvel Adventure Limited Edition គាត់កំពុងតែដាក់តាំងទូរស័ព្ទ Adventure របស់ Oppo ថ្មីនេះហ្នឹងហើយ Oppo F11 Pro ហ្នឹងខ្ញុំគាត់នឹងចង់ប្រាប់ប៉ុណ្ណឹងបើសិនអ្នកនាងមកមើល Adventure ខ្ញុំតែចូលឈៀងលេងស្តង់ Oppo ផងឥឡូវបានឈ្នះរង្វាន់ផ្សេងផ្សេងឥឡូវយើងមកនិយាយពីសកម្មរបស់យើងថ្ងៃហ្នឹងគឺខ្ញុំនឹងស្វែងរកស្រីស្អាតទៀតហើយបាទបាទយើងថ្ងៃហ្នឹងយើងហៅស្រីស្អាតនិយាយតែថ្ងៃហ្នឹងយើងនឹងទៅសួរសំណួរស្រីស្អាតផុសស្អាតដែលមកមើល Adventure ក៏ដូចជាអត់មកមើល Adventure ហ្នឹងមកសួរសំណួរតែតុង Adventure សួរ3សំណួរបើសិនជាគាត់ឆ្លើយត្រូវ2សំណួរគាត់បានសបត់កុនពីយើងមួយប៉ុន្តែបើសិនគាត់ឆ្លើយខុសចាប់ពី2សំណួរឡើងទៅគាត់ថានិយាយមកកាមេរ៉ាថាគាត់មិនមែន fan Adventure ឯងអញ្ចឹងតោះយើងទៅមើលទាំងអស់គ្នាឈ្មោះអីគេអូនឈ្មោះតៃហ៊ានសាទីម៉ាណៃទី3ទី8ហ្នឹងអោបញ្ញាសាស្ត្របាច់ជួយហ្នឹងហើយអូនឯងដែរមើល Adventure អត់ដែរឡងហ៎ខ្ញុំស្អីបាត់មកមើលខ្ញុំស្អីបាត់មកមើលអត់ទេចង់និយាយថាធ្លាប់មើល Adventure ពីមុនអត់អត់ធ្លាប់ចា៎អូខេអូនឯងស្គាល់ brand នេះអត់ F11 Pro Oppo ថាគេ Yes Oppo ហើយដឹងអាហ្នឹងអីគេនេះ logo អីគេ logo របស់ Adventure Yes អូនឯងឆ្លើយត្រូវមកសំណួរអីសំណួរទី2អ្នកណាគេដែលកាន់ញញួរអ្នកដែលកាន់ញញួរហ្នឹងឈ្មោះគេនៅតែចាំអ្នកកាន់ញញួរហ្នឹងធោះទេអត់ដឹងទេឥឡូវអូនឯងគិតថាចម្លើយមួយណាធំធំធោះទេធោះធោះអូខេទៅយ៉ាអបអរសាទរគាត់ឈ្នះសបត់កុនមួយអូមិញអូនឯងអត់ទាន់ប្រាប់ឈ្មោះសូហ្វីយ៉ាយ៉ាអរគុណច្រើនបាយបាយបាយអូខេឥឡូវយើងមកដល់អ៊ីអនមួយវិញហើយដែលសាទរនៅអ៊ីអន2អត់សូវមានមនុស្សអត់សូវមានស្រីស្អាតធ្វើឲ្យខ្ញុំពិបាករកស្រីស្អាតមែនតើសដៃសុស្ដីបងអឺមកមើលអីគេដែរមកមើលរឿងស្អីគេដែរមិញអីគេហៅអីនាងនាងមកមើល Adventure Fan Adventure Fan Adventure ដែរអូខេឥឡូវខ្ញុំសួរខ្ញុំសួរ3សំណួរតាក់ទងនឹង Adventure បើសិនឆ្លើយត្រូវនឹងឈ្នះសបត់ស្រីនេះមកស្លឹកបើឆ្លើយត្រូវនិយាយដាក់កាមេរ៉ាថាខ្ញុំមិនមែន Fan Adventure ទេអូខេឥឡូវអូខេអត់អូខេអូខេអូខេតាតើអ្នកដែលកាន់ខែលនឹងឈ្មោះអីគេក្នុងក្រុម Adventure អ្នកកាន់ខែឈ្មោះអីគេវៀតណាមអឺមិនបាច់ប្រាប់ឈ្មោះប៉ាត់គាត់ឯងឈ្មោះនៅក្នុងរឿងហ្នឹងគាត់ឈ្មោះអីគេផ្លេចបាត់អីអូខេឥឡូវនិយាយទៅដាក់កាមេរ៉ាថាខ្ញុំមិនមែន Fan Adventure ឯងអូខេអរគុណច្រើនបាយបាយគាត់មិនមែន Fan Adventure ទេអឺសួស្ដីបងសុំសុភារីបានអត់បាទបងឯង Fan Adventure អត់បាទ Fan Adventure អូខេអឺខ្ញុំសុំសួរមួយបងឯងដែរស្គាល់ទូរស័ព្ទនេះអត់អូប៉ូយ៉ាហើយអានេះ logo អីគេAdventure អូខេឥឡូវយើងចូលមកដល់សំណួរយើងវិញអ្នកដែលកាន់ខែលនៅក្នុងរឿង Adventure ឈ្មោះអីគេឈ្មោះអីបើមិនតាន់មើលអរគុណច្រើនសួស្ដីបាទស្អីអូនឯង Fan Adventure អត់ Fan Adventure ហើយឈ្មោះអីគេនាងឈ្មោះ Narin តែដែរស្គាល់ទូរស័ព្ទនេះអត់ទូរស័ព្ទនោះទូរស័ព្ទ Oppo F11 Pro ហើយ logo អីគេអត់ logo Adventure សំណួរទី1តើអ្នកណាគេដែលកាន់ខែលនៅក្នុង Adventure Captain America អូអូខេTony Stark ឈ្មោះអីគេ Tony Stark ឈ្មោះ Robert Downey Jr. តែក្នុង Avengers គាត់ឈ្មោះអីគេ Iron Man អូសកំណាតរបស់សឈ្មោះអីគេឈ្មោះ Asgard អូអូខេ you want a ticket អកូន wow what your fan Avengers man what your fan Avengers man សួស្ដីឈ្មោះអីគេដែរខ្ញុំឈ្មោះ Lisa ដែរមើល Avengers ពីមុនណាត់អូខេឥឡូវមានហ្គេមមួយឲ្យលេង Fan Adventure អត់សួរសិនយ៉ាចំណុចទី1សួរថាតើនៅក្នុង Adventure នេះដែលកាន់ខែលឈ្មោះអីគេអ្នកដែលកាន់អីគេអ្នកដែលកាន់ខែលអាវងមូមានរូបកាយអូ Doctor Strange អូ no អ្នកដែលកាន់អ្នកដែលអាកាន់ដៃយោអាដៃ Captain America Yes តើសកំណាតបោះសនៅណាឈ្មោះអីគេAsgard អូខេអូខេខ្ញុំចាំទៅថាខ្ញុំស្ដាប់អត់ឮអូខេឆ្លើយត្រូវមកសំណួរណានៅក្នុងរឿងហ្នឹងមិនមែនខៅមានខៅរឿងឯង Iron Man មានឈ្មោះមួយទៀតគេហៅថាម៉េច Oh my god why you cheat bro ខ្ញុំមិនមែន fan Avenger មកតបងអត់បាននិយាយត្រង់អត់ឆ្លើយត្រូវ Captain America បានហើយមក
អឺបងសួរអូនឯងមកសំណួរទៀតប៉ុន្តែកុំឲ្យគាត់ប្រាប់បើសិនជាអូនឯងឆ្លើយសំណួរនឹងត្រូវបងឲ្យហ្មងតាំមកសំណួរឯងនៅក្នុងដៃបោះសាថាណូសស្តូនទាំងអស់មានប៉ុន្មានអូព្រៃគ្រាប់អីឥឡូវទៅស្គាល់5 5ត្រូវអត់បងអើយតែបើតើគាត់ឆ្លើយខុសតែឲ្យគាត់មួយដើម្បីគាត់សុខចិត្តហ្នឹងឯងសុខស្ដីមួយគេដែរអឺឈ្មោះធូរ៉ាបង fan adventure អត់ fan ពេលវា infinity war ពេលដែលថាណោះ snap តែមានរ័យកាលឡើងអឺមនុស្សពាក់កណ្ដាល universe អឺទៅអាលេទៅជប៉ុនអូខេសំណួរមួយទៀតសួរថាតើនៅក្នុងដៃរបស់ Thanos ហ្នឹងមាន stone ទាំងអស់ប៉ុន្មានអឺទាំងអស់6 congratulation you are a really fan សួស្ដីបងឈ្មោះគេដែរឈ្មោះ Martin អូខេអឺបង fan adventure អត់ខ្ញុំ fan adventure ហើយបើសិនជាបងឯងឆ្លើយខុសចាប់ពី2សំណួរឡើងទៅបងឯងត្រូវនិយាយដាក់កាមេរ៉ាថាខ្ញុំមិនមែនជា fan របស់ Avenger ទេអូខេតើនៅលើដៃរបស់ Thanos មាន stone ប៉ុន្មានសូមមកមើលថ្ងៃហ្នឹងមកមើលថ្ងៃហ្នឹងចុះអឺវគ្គមុនណែមើលអត់វគ្គមុនអត់ដែរមិនមើលហ្នឹងអូខេចាំមកនិយាយដាក់កាមេរ៉ាថាខ្ញុំមិនមែន fan របស់ Adventure ទេ1 2 3ខ្ញុំមិនមែន fan Adventure ទេតើមកឯង fan Adventure អត់អត់ fan ខ្លះ fan ខ្លះអត់ fan ខ្លះនៅកណ្ដាលនិយាយទៅនៅកណ្ដាលតែឥឡូវថា fan ឬមិន fan fan តិចទេឥឡូវបើ fan អូខេបើ fan 3សំណួរឆ្លើយ2សំណួរត្រូវមកឲ្យឈ្នះបានសំបត្តិធីកេត1សួរពី Adventure តែបើសិនអត់ទេអត់ទេសួរឥឡូវសំណួរទី1សួរថាម្នាក់មួយបាញ់ធ្នូនៅក្នុង Adventure ឈ្មោះគេគាត់ដល់អត់ស្គាល់ផងយល់ទេអូខេខុសមិនបានមើលក៏មិនតែមិនបានចាំឈ្មោះគាត់ទេអូខេខុសមកសំណួរហើយអូខេសំណួរទី2សួរថាម៉េចនេះដល់ពេលបងឯងថាមិនមែន fan នេះទៅខ្ញុំសួរបាក់ពេកក៏បាក់សួរពេកក៏បាក់អូខេឥឡូវសួរស្នេហាហ្នឹងហើយសស្លាញ់ណាគេសស្សស្លាញ់ណាគេនៅក្នុងរឿង Adventure ហ្នឹងសស្សស្លាញ់ណាគេសស្សស្លាញ់ណាគេមួយកាន់យួរហ្នឹងសូនិយាយដាក់កាមេរ៉ាថាខ្ញុំមិនមែន fan Adventure ខ្ញុំមិនមែនជា fan Adventure ទេបាទគាត់មិនមែនជា fan មែនអរគុណម៉ងឈ្មោះគេដែរអឺខ្ញុំឈ្មោះសូយ៉ាអឺ fan Adventure ចា fan អូខេម្នាក់ដែលកាន់ខែលកាន់ខែលមូមូរូបកាយហ្នឹងឈ្មោះគេក្នុងរឿងហ្នឹងកាប់តែនកាប់តែនឯគេ2 hours later អស្ចារ្យធ្វើបញ្ញងខ្ញុំដែរគាត់កាប់តែនអត់មើលមើលរឿងមើលរឿងហ្នឹងគាត់ឈ្មោះកាប់តែនឯគេខំមកសំណួរឯណាសំណួរទី2សួរថាសំណួរហ្នឹងសួរមែនតើនៅក្នុងដៃរបស់ Thanos តើមាន stone ទាំងអស់ប៉ុន្មានប៉ុន្មានគ្រាប់6ចាអូខេត្រូវ1តើសមកសកកំណើតរបស់សមកពីណាសកកំណើតផសyeah អត់ដឹងអូខេឥឡូវចង់ឆ្លើយដាក់កាមេរ៉ាថាខ្ញុំមិនមែន fan adventure ទេខ្ញុំមិនមែន fan adventure អូខេអរគុណច្រើនមកខ្ញុំសប្បាយចិត្តទៅអូឈិតខ្ញុំសប្បាយចិត្តទៅអូខេថាគេមិនមែន fan adventure សួស្ដីឈ្មោះយុនឈ្មោះ Deborah Deborah Oh my god អូខេ Deborah fan adventure អត់ fan ខ្លះដែរ fan ខ្លះដែរអូខេតើ Tony Stark ឈ្មោះក្នុងរឿងឈ្មោះអីគេសោខោសកណាតរបស់សមកពីណាលោកលូវ៉ាណត់ហួយអត់ទេបើដូរសំណួរទៀតយើងចាញ់ឯងដោយសារយើងចាញ់អស់មកសំណួរមុនឯងដឹងឯងខ្ញុំមិនហ្វេនអូវេនចូលឯងអរគុណច្រើនអរគុណដេវូឡា She's not a fan okay My fan adventure fan តាបង fan adventure ណាឥឡូវខ្ញុំមាន3សំណួរបើសិនជាខ្ញុំសួរមកឯង3សំណួរមកឯងឆ្លើយត្រូវ2សំណួរមកឯងឈ្នះសបត 3D នេះមួយចាប់ឆាយអត់ត្រូវបើសិនឆ្លើយខុសចាប់ពី2សំណួរឡើងទៅមកនិយាយដាក់កាមេរ៉ាថាខ្ញុំមិនមែន fan adventure ទេអូខេអត់ខ្មាស់គេអត់ចង់ហើយអូខេអត់អូខេអូខេនៅក្នុងរឿង Infinity War តើ Stone របស់ Thanos មានប៉ុន្មានគ្រាប់អត់ឲ្យមើលគេ Stone របស់ Thanos មានប៉ុន្មានគ្រាប់5តិចមើលមាន5បាទខុសខុសមកសំណួរឯណា6បងអូខេចាំមកនិយាយដាក់កាមេរ៉ាមកថាខ្ញុំមិនមែន fan adventure ទេខ្មាស់គេអត់ខ្ញុំមិនមែន fan adventure អរគុណច្រើនណា Hello បង Hello អបងមកពីណាមកពីអាឡឺម៉ង់បងចេះនិយាយខ្មែរតើចេះអឺសំណួរទី1សួរថាតើស្រុកកំណើតរបស់សមកពីណាស្រុកកំណើតរបស់សមកពីណាស THOR ស្រុកកំណើតស Hometown អឺ Black Panther អូខេ one question wrong ខំមកសំណួរណាអូខេសំណួរទី2តើតួអង្គ Iron Man មានឈ្មោះមួយទៀតក្នុងរឿងឈ្មោះអីគេអឺឈ្មោះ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 1 Tony Stark អូខេសំណួរចុងក្រោយដែលខ្ញុំនឹងសួរបងគឺតើ
Infinity War ในครั้งหนึ่ง Infinity War เพื่อได้ Thanos snap ตามเป็นหน่วยการหลัง What happened to the world มนุษย์ but I'm Avenger fan เย้อปอนฉันมอง complete command แผนในข้างของมองตาต่างเนี่ยนี่คือเชียร์แฟนของบัต Avenger man หรือก็บัตแมนให้บัตซันชิมแมนเนี่ยนะนี่กูแต่เช็คเอาท์ตู้ซ้ำในข่อยขนองบัตยมนี่บ่าเคยเสียไว้โอเคสุดใส่บ้องใส่ซาดช่วยแผนยมเมื่อท่าตู้ซ้ำนั่งมีอะไรพิเศษคะสมัยอ๋อแอนด์อมวยโปรนี่เบียแบนด์ราชนาลาองแมวดำใบกอบจัดแฟนหรือบอ Avenger นั่งไงให้วิมีนดังกระชับดังแค่ให้นั่งนิมบัสญาบอเฮโร่ตาผมวยเดียดจังข่าวป้อยังสังคมแท้เมื่อไงเอ๋ยแต่ตีนดอกจัดแฟนหรือบอ Avenger ตั้งอ่ะยังได้ยังดังไอ้แทชมูวี่คือMarvel Avenger Limited Edition F11 Pro by Oppo เนี่ยได้แฟนบอAvenger กูแต่มาเช็คเอาท์ตู้ซับนั้นให้กดมินบูทในเมเจอร์ได้มาตั้งปีสาขาแต่มาดองเอาคนเนี่ยดองคือมันได้ตามนั้นเทสนาวิดีโอมันตั้งตั้งปีดามเราได้จบให้บัตรเชียร์มินต่อข้อถ่องไหนสมกลมประกายประการไหนยมจังเพียรเนี่ยดองคือมันได้ท่ายมก่อนแมนเชียร์แฟนไอ้นานๆได้แต่ก่อนท่ายมช่วยชดมือเหืองบอ Adventure ยมแมนแฟนแต่ยมช่วยชดมือเหืองบอ Adventure เฮียเอาคนในตั้งนั้นเทสนาวิดีโอว่ายมตั้งปีดามเราได้จบบัตรเชียร์ช่วยชดผมเลยช่วยแกงนี่ subscribe ให้บัตรเชียร์ตอนช่วยชดได้อันมือวิดีโอตอนที่ในครั้งนี้ครั้งนี้บ้านเฮียคัมออนมือตัวสั้นหนึ่งมือโอเคเอาคน